បាទមកដល់ថ្មីមួយគ្រឿងទៀតហើយពុកម៉ែបងប្អូន បាទសម្រាប់ពុកម៉ែបងប្អូនស្រឡាញ់Camry 07 LE ប្រើសាំងសុទ្ធពុកម៉ែបងប្អូនអាចមកមើលមកគ្រឿងនេះបាន បាទនិយាយជូនប្រភេទនៅឡានស្អាតឡានសំណុំពុកម៉ែបងប្អូនណាចាមួយគ្រឿងនេះគឺយើងលេងយ៉ាន់រង្វង់17បាទសបកថងកង់ថ្មី4គ្រាប់បាទហ្នឹងហើយឡោកកញ្ចក់ហើយទ្វារដករួចពុកម៉ែបងប្អូនណាបាទនេះយ៉ាន់រង្វង់17សបកថ្មី4គ្រាប់តែម្ដងពុកម៉ែបងប្អូនអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនស្រឡាញ់Camry 07ពណ៌ស LE ក្នុងលឿងក្អីចុចសងខាងបងប្អូនអាចមើលមកគ្រឿងនេះបាន បាទចំពោះ logo វាគឺប្រភេទ LE បាទសំណាំងវិញគឺសំណាំងភ្លោះតែម្ដងបងប្អូនណាស្រាប់ម្ចាស់ឡានមុនគាត់ប្រើប្រាស់គាត់ដាក់ស៊ីម៉ាំងភ្លោះតែម្ដងបងប្អូនស្លាកលេខភ្នំពេញបងប្អូនណាអញ្ចឹងមួយគ្រឿងនេះគឺយើងលេងរួចរាល់ហើយសម្រាប់បងប្អូនមានចំណាប់អារម្មណ៍បងប្អូនអាចតាក់ទងមកបាន បាទតាមរយៈទូរស័ព្ទឬ Telegram បាទគ្រឿងក្នុងវាពណ៌លឿងញ៉េកាមេរ៉ារួចបងប្អូនណាញ៉េកាមេរ៉ា Android រួចអញ្ចឹងសម្រាប់បងប្អូនចង់បានប្រភេទ Camry 07កៅអីពេជ្រសងខាងគ្រឿងក្នុងពណ៌លឿងពុកស្បែកសេនពីស្រុកគេមកបងប្អូនអាចមកមើលមកគ្រឿងនេះបានធានាជូនឡានសំណុំបាទបងប្អូនចាប់អារម្មណ៍អាចមកមើលផ្ទាល់បានអរគុណច្រើនជួបគ្នាវីដេអូក្រោយ bye bye.